បាទសូមគោរពនឹងជម្រាបសួរពុកម៉ែបងប្អូនទស្សនិកជនមហាជនជាទីគោរពនៅក្នុងថ្ងៃនេះផងដែរជួបជាមួយខ្ញុំបាទ Mr. IC យើងខ្ញុំសូមនាំអារម្មណ៍ពុកម៉ែបងប្អូនមកជួបនឹងរឿងរ៉ាវតាក់ទងជាមួយនឹងឪពុកល្មោភការម្នាក់បានគំរាមនឹងធ្វើការចាប់រំលោភបាទកូនស្រីរបស់ខ្លួនឯងអស់រយៈពេល1ឆ្នាំមកហើយអញ្ចឹងនេះគឺជារឿងរ៉ាវមួយដែលគួរឲ្យភ្ញាក់ផ្អើលដែលទើបតែបែកការនោះទេមិនដឹងថាបរោះនេះបាទល្មោភកាមដល់ថ្នាក់នេះសោះដល់ថ្នាក់ចាប់រំលោភកូនស្រីរបស់ខ្លួនឯងដែលទើបតែមានអាយុ14ឆ្នាំបាទរហូតទៅដល់1ឆ្នាំបាទទើបមានការបែកធ្លាយបែកការទើបសមត្ថកិច្ចធ្វើការចាប់ខ្លួនតែម្ដងបាទដូច្នេះដើម្បីដឹងរឿងរ៉ាវកាន់តែច្បាស់សូមពុកម៉ែបងប្អូនតាមដានជាមួយខ្ញុំបាទជាបន្តដូចតទៅហេតុការណ៍នេះកើតឡើងនៅក្នុងខេត្តស្ទឹងត្រែងកម្លាំងនគរបាលនៃស្នងការដ្ឋានខេត្តស្ទឹងត្រែងនៅថ្ងៃទី21ខែឧសភាឆ្នាំ2017ម្សិលមិញបាទបានរៀបចំបញ្ជូនសំណុំរឿងជនសង្ស័យម្នាក់ទៅកាន់អយ្យការអមសាលាដំបងខេត្តតាក់ទិនទៅនឹងការប្រព្រឹត្តសកម្មភាពរំលោភខ្សែសន្តិវៈទៅលើកូនស្រីបង្កើតរបស់ខ្លួនបាទលើបាទស្ថិតនៅក្នុងភូមិកោះហឹមបាទឃុំអូស្វាយស្រុកថាឡាត់បរិវត្តបាទនៅក្នុងខេត្តស្ទឹងត្រែងបាទជនរងគ្រោះមានវ័យ14ឆ្នាំជាកូនស្រីច្បងនៅក្នុងចំណោមបងប្អូន4នាក់មិនបានរៀនសូត្រនៅក្រៅបន្ទុកឪពុកបាទម្ដាយជាកសិករនៅក្នុងភូមិឃុំខាងលើបានរងការឈឺចាប់ក្រោយបាទក្រោមពាក្យគំរាមកំហែងប្រាហិង្សាបាទគ្រាដែលឪពុកសម្រេចកាមតណ្ហាម្ដងម្ដងរយៈពេល1ឆ្នាំកន្លងមកនេះនាងបានរៀបរាប់ផងដែរថារយៈពេល1ឆ្នាំមកហើយដែលឪពុកគំរាមកំហែងចាប់រំលោភនាងបាទមានទាំងលើទូកនៅពេលដែលទៅរកត្រីបាទនៅពេលនៅផ្ទះបាទនៅពេលដែលម្ដាយមិននៅបាទនៅលើស្មៅក្នុងព្រៃជាដើមបាទនេះគឺជារឿងរ៉ាវដែលក្មេងស្រីគាត់បាននិយាយរៀបរាប់បាទថាមានអស់ហើយបាទទៅរកត្រីបបួលនាងទៅបានចាប់រំលោភបាទនៅផ្ទះក៏រំលោភបាទទៅព្រៃនៅលើស្មៅក៏រំលោភនាងដែរបាទហើយនាងក៏បានបន្តទៀតថាដោយរងសម្ពាធធ្ងន់ធ្ងរទាំងនោះនាងមិនអាចហ៊ាននិយាយប្រាប់បាទម្ដាយសំបីតែមួយម៉ាត់ឡើយបាទរហូតតតែម្ដាយតាមតនតែម្ដងស្ត្រីជាម្ដាយវ័យក្មេងបាទដែលជាម្ដាយស្ត្រីរងគ្រោះបាទមានឈ្មោះថាខួនចំផេងបាទបានរៀបរាប់បាទផងដែរថាខ្លួនចេះតែឆ្ងល់អំពីសកម្មភាពប្តីដែលតែងតែរារាំងមានលេសមូលហេតុរហូតដូចជាបិទសិទ្ធមិនឲ្យកូនស្រីតាក់ទងជាមួយនឹងប្រុសក្មេងដទៃនិងមិនព្រមឲ្យកូនយកប្តីបើទោះបីជាមានគ្រួសារអ្នកភូមិចូលស្ដីដណ្ដឹងនាងក៏ដោយក្រោយមកបាទប្រពន្ធក៏មានការសង្ស័យក៏បានតាមដានដឹងពីសកម្មភាពរបស់ប្តីប្រព្រឹត្តអំពើមិនល្អទៅលើកូនស្រីបាទនាងក៏បានប្តឹងបាទសម្រាប់ចិត្តប្តឹងកម្លាំងនគរបាលប៉ុស្តិ៍រដ្ឋបាលឃុំអូស្វាយបាទធ្វើការឃាត់ខ្លួនប្តីរបស់នាងទៅកាន់ស្នងការដ្ឋាននគរបាលខេត្តតែម្ដងបន្ទាប់ពីមានការចាប់ជនសង្ស័យស្ត្រីជាប្រពន្ធបែរជាអាណិតប្តីបាទនឹងសូមឲ្យនគរបាលដោះលែងប្តីឡើងវិញបាទព្រោះព្រួយបារម្ភគ្មានអ្នករកស៊ីចិញ្ចឹមហើយរាល់ថ្ងៃនេះកំពុងតែជាប់បំណុលធនាគារថែមទៀតផងតែបើទោះបីជាយ៉ាងណាច្បាប់គឺមិនលើកលែងឲ្យជនប្រព្រឹត្តបទល្មើសនោះឡើយបាទជនសង្ស័យត្រូវសមត្ថកិច្ចបានឲ្យដឹងថាមានឈ្មោះថាចិត្តម៉ៅអាយុ35ឆ្នាំជាកសិកររស់នៅក្នុងភូមិឃុំកាត់ហែកខាងលើត្រូវបានសមត្ថកិច្ចកសាងសំណុំរឿងដើម្បីបញ្ជូនទៅសាលាដំបងផ្ដន្ទាទោសទៅតាមផ្លូវច្បាប់បាទអញ្ចឹងយើងឃើញហើយនៅពេលនេះសមត្ថកិច្ចបានធ្វើការចាប់ខ្លួនហើយបាទហើយប្រពន្ធបែរជាសុំដោះលែងវិញបាទដោយមិនប្រកាន់ទោសពៃប្តីឡើយព្រោះដោយសារតែខ្លួនជាប់បំណុលធនាគារមិនមានអ្នករកស៊ីចិញ្ចឹមបាទសុខចិត្តឲ្យគេរំលោភកូនស្រីខ្លួនឯងបាទអញ្ចឹងសមត្ថកិច្ចបានចាប់ខ្លួនហើយនឹងដឹងរឿងរ៉ាវហើយមិនលើកលែងឲ្យឡើយបើទោះបីជាមិនមានការប្តឹងផ្ដល់ពីខាងប្រពន្ធក៏ដោយបាទដូច្នេះរឿងរ៉ាវមួយនេះយើងខ្ញុំក៏សូមបញ្ចប់ត្រឹមនេះផងដែរសូមអរគុណច្រើនសម្រាប់ការតាមដានរបស់ពុកម៉ែបងប្អូនតាំងពីដើមរហូតមកដល់ទីបញ្ចប់បាទសូមអរគុណច្រើនសូមជម្រាបលា